លោកស្រីប្រធានបាទលោកស្រីប្រធានចង់បានដីនៅម្ដុំនេះណាលោកស្រីប្រធានកុំរំអីដីនៅម្ដុំនេះណាខ្ញុំនេះស្គាល់ទាំងអស់ហ្នឹងចឹងឆាតឯងធ្លាប់ដល់ហ្នឹងមែនហ៊ូអត់ទេលោកស្រីប្រធានខ្ញុំមកធ្លាប់តែម្លេងខ្ញុំជាកូនអ្នកភ្នំពេញឲ្យខ្ញុំមកនៅទីនេះបានយ៉ាងម៉េចទៅលោកស្រីប្រធានឆាតណានិយាយដំបងខ្ញុំស្មានតែឆាតនេះធ្លាប់រស់នៅទីនេះហ្នឹងតាអូយលោកស្រីប្រធានខ្ញុំមិនដែលធ្លាប់រស់នៅស្រែចម្ការនោះទេហើយខ្ញុំក៏មិនដែលមានមិត្តភក្តិជាអ្នកស្រែដែរបើអញ្ចឹងលោកស្រីប្រធានតោះទៅមើលដីខាងមុខទៀតអញ្ចឹងតោះអូនស្រូវយើងឆ្នាំនេះលិចទឹកអស់ហើយលីងមែនហើយបងខ្ញុំមកពិបាកចិត្តដល់ហើយអឺអូននោះអាពីមិត្តភក្តិបងតើអីណានោះអូនមើលវាស្រីពេលឡើងលុយហើយចាប់ពីណាគេដាក់ជាមួយវានោះហ៎ប្រពន្ធវាទៅដឹងតើអូនទៅសួរសុខទុក្ខវាអីខ្ញុំគិតថាមិនបាច់ទេបងខ្ញុំខ្លាចគេមិនស្គាល់យើងមិនអីទេអូនវាជាមិត្តភក្តិបងកាលនៅរៀនណាវាចិត្តល្អណាមកអូនដីនៅទីនេះលិចទឹកអស់បាត់ណ៎លោកស្រីប្រធានដីនៅខាងនោះបាត់ច្រើនហើយដីនៅម្ដុំហ្នឹងខ្ញុំស្គាល់គេទាំងអស់ធានាថាខ្ញុំនិយាយហើយគេនេះនឹងលក់ដីឲ្យលោកស្រីប្រធានណាទាំងអស់ហ្មងអាពីអាពីអាពួកម៉ាអូមើលស្លៀកពាក់ឡើងលុយហើយនេះពីណាគេប្រពន្ធឯងមែនបើប្រពន្ធឯងណែនាំឲ្យយើងស្គាល់ផងមើលសាច់ឈាមឯងតែស្រស់ថ្លាឯរស់ស៊ីអីមានលឿនម្ល៉េះហ៎ហេឯជាណាគេហើយអាពីណាយើងមិនមែនឈ្មោះពីទេយើងឈ្មោះសាឆើតប្រហែលជាឯងនេះច្រឡំមនុស្សហើយណាពីហើយកុំមកប្រែងអញកុំថាឡាយបាយឯង5ឆ្នាំទូបាយឯង100ឆ្នាំណាក៏ឯងនៅចាំឯងបានដែរទាំងសក់ក្បាលទាំងពុកមាត់ទាំងភ្នែកទាំងច្រមុះទាំងសម្ដីសម្ដៅអញចាំឯងបានទាំងអស់កុំមកប្រែងអញណាបងទីម្នាក់នឹងមិនមែនបងពីមាននៅអូនបងស្គាល់វាច្បាស់ណាណែកុំមកហៅយើងថាពួកម៉ាក់ពួកម៉ាក់ណាយើងនេះមិនមែនជាមិត្តលេខសាយរបស់ឯងនោះទេយើងគឺជាអ្នកចាត់ការផ្ទាល់ខ្លួនរបស់លោកស្រីតូចឲ្យយើងស្គាល់ឯងបានយ៉ាងម៉េចទៅហើយទីនេះក៏យើងមិនដែលមិនរស់នៅដែរចុំមើលវាចេះយ៉ាងចឹងទៅរួចចុះឯងស្គាល់ពុកលឹមអត់ពុកលឹមគឺជាពុករបស់ឯងកុំប្រាប់ថាឯងអត់ស្គាល់ពុកលឹមទៀតណាពុកលឹមណាយើងមិនដែលស្គាល់នោះទេឆាតនេះមានន័យថាម៉េចណាគឺអញ្ចឹងណាលោកស្រីពួកនេះប្រហែលជាពួកក្រលហាមហើយវាធ្វើបែបនេះដើម្បីទាក់ទាញចំណាប់អារម្មណ៍ដើម្បីឲ្យខ្ញុំនេះឲ្យលឺវាចាយនឹងណាឆាតប្រកាសថាអត់ដែលស្គាល់ពួកគេត្រូវហើយលោកស្រីបានហើយកុំឲ្យវែងឆ្ងាយយើងដឹងណាថាពួកឯងនេះចង់បានលុយនេះយកលុយនេះទៅហើយចេញពីមុខយើងហើយចាប់ពីថ្ងៃនេះទៅកុំមករញ៉េរញ៉ៃក្នុងជីវិតយើងទៀតណាអាពីឯងគិតថាយើងមករកឯងនេះដើម្បីលុយនេះមែនទេឯងកុំយកលុយនេះមកទិញទឹកចិត្តយើងព្រោះថាយើងគិតថាឯងជាមិត្តភក្តិរបស់យើងទៅយើងមកសួរសុខទុក្ខឯងយើងមិននឹកស្មានថាឯងយកលុយជាធំចឹងសោះយើងស្ដាយចិត្តណាដែលខំរាប់បានឯងជាច្រើនឆ្នាំមកនេះអាពី7ដល់តែសាអាចកុំភ្លេចកំណើតកុំភ្លេចធាតុដើមណាមនុស្សយើងបើមិនភ្លេចធាតុដើមទៅណាក៏រងរឿងដែរបងអូនមិនច្បាច់មកខាត់បងទេបងនិយាយអស់បើឯងមិនស្គាល់ត្រឹមយើងយើងមិនថាទេតែនេះឯងមិនស្គាល់ដល់ប្រក្លឹមទៀតនេះលុយឯងយកទៅវិញយើងមិនត្រូវការទេតើអូនឆាតច្បាស់ហើយថាមិនដាច់ស្គាល់ពួកគេច្បាស់ហើយលោកស្រីខ្ញុំមិនដាច់ស្គាល់ពួកវានោះទេចាំមិនគេនិយាយមកដូចស្គាល់ឆាតច្បាស់អញ្ចឹងគឺអូយលោកស្រីប្រធានពួកវាចង់បានលុយនឹងណាចាស់ពលឹមវិញហ៎អឺអូពលឹមខ្ញុំនេះរត់តែមិនស្គាល់ទៀតហើយមិនដឹងថាពលឹមណានោះទេអឺបងពីរនេះបងឯងមិនលេងស្រុកមែនច្រើនឆ្នាំមកនេះបងឯងអាចដែរមិនលេងស្រុកហើយក៏អាចដែរមិនលេងពលឹមដែរណាបាទបងពីរខ្ញុំមកនឹកបងឯងណាណែពួកក្មេងឈួតអ្នកណាទៅឈ្មោះពីរនោះបងពីរបងមិនស្គាល់ពួកខ្ញុំឬក៏ធ្វើមិនស្គាល់ហ្នឹងតាបងគិតថាគាត់ធ្វើមិនស្គាល់ច្រើនជាងខ្ញុំក៏គិតចឹងដែរបងអើយធ្វើមិនស្គាល់ស្អីបើយើងនេះមិនដែរស្គាល់ពួកឯងមែនហ្នឹងតោះលោកស្រីទៅមើលដីខាងនោះវិញឈប់ក្មួយក្មួយពលឹមជីអ្នកណាមីងពលឹមគឺជាពុករបស់បងពីរណែយើងមិនមែនឈ្មោះពីរណាយើងឈ្មោះតាឆាតបន្ថយបងពីរបដិសេធក៏មិនបានដែរនេះបងមិនមានអារម្មណ៍ថានឹកពូក្លឹមខ្លះទេអីពូក្លឹមបាច់បងទៅប្រហែលឆ្នាំសោះគាត់កែងនឹកបងរាល់ថ្ងៃមែនទេតាមែនទេបងណែពួកអាក្មេងចង្កួតក
ុំមកនិយាយបំផ្លាញអនាគតយើងណាតោះលោកស្រីប្រធានកុំនិយាយជាមួយពួកវានាំតែខាត់ពេលវេលានឹងការងារនោះទេតោះហើយតាមើលទៅជ្រុំ7តោះមិនគួរឲ្យគ្រប់គាត់សោះពិតមែនហើយបងសំណាងខ្ញុំក៏មិននឹកស្មានថាគាត់ជាមនុស្សបែបហ្នឹងដែរបងមិននឹកស្មានថាពីជាមនុស្សបែបហ្នឹងសោះបើបងដឹងថាវាជាមនុស្សបែបហ្នឹងបងមិនរាប់អានវាតាំងពីដំបូងមកម្លេះបងប្រហែលជាគាត់មិនស្គាល់ពួកយើងមានអីវាធ្វើមិនស្គាល់បងច្រើនជាងហើយអ្វីដែលបងខឹងនោះវាមើលងាយបងថាបងត្រូវវាដើម្បីលុយមួយលុយមួយលុយពូបានលឺមកថាគុនពីម្លេះស្រុកមានអីក្មួយត្រូវឲ្យពូតែពូកុំត្រូវវាអីល្អជាងវាមិនស្គាល់ពូហើយវាកុំស្គាល់ខ្ញុំដូចគ្នាពូមិនជឿថាគុនពីគេជាមនុស្សបែបហ្នឹងទេក្មួយបើពូមិនជឿពូទៅជួបវាទៅគុនពីលោកស្រីប្រធានណាលោកស្រីប្រធានណាកុំទៅចាប់អារម្មណ៍នឹងសម្ដីពូនឹងអីគុនពីគុនពីនេះកូនណាមកស្រុកវិញហើយមែនទេបុកពិតជាសប្បាយចិត្តខ្លាំងណាស់នេះកូនណាធ្វើការងារអីបងកូនណាស្លៀកពាក់ស្អាតបានអញ្ចឹងណែពូពីណាទៀតហើយខ្ញុំមិនឈ្មោះពីណាគុនពីមិនក៏កូននិយាយអញ្ចឹងនេះកូនណាបានមានតិចតួចភ្លេចកំណត់មែនទេណែពូខ្ញុំមិនបានភ្លេចកំណត់នោះទេតែខ្ញុំពិតជាមិនស្គាល់ពូពិតមែនបាននេះឆើតគូតែទទួលស្គាល់ការពិតទៅលោកស្រីប្រធាននេះលោកស្រីប្រធានណានិយាយបាននេះថាម៉េចខ្ញុំដឹងនឹងឆើតអស់ហើយខ្ញុំនឹងស្មានថាឆើតខ្ញុំនឹងអញ្ចឹងសោះមនុស្សស្អីឆាប់ភ្លេចកំណត់លោកស្រីលោកស្រីឲ្យខ្ញុំសុំទោសមកពីពុកហ្នឹងពុកមកបំផ្លាញអនាគតខ្ញុំបាននេះឆាតកុំមកបន្ទោសអ្នកដតីគឺមកបិឆាតផ្ទាល់ណាបំផ្លាញខ្លួនឯងបើឆាតណាប្រាប់ខ្ញុំតាំងពីដំបូងខ្ញុំមិនខឹងមិនស្អប់ឆាតនោះទេលោកស្រីលោកស្រីទៅឱកាសខ្ញុំម្ដងទៀតទៅណាបាននេះឆាតគុណពីខ្ញុំមិនត្រូវការជំនួយការមិនស្គាល់ធៀបដើមខ្លួនឯងនោះទេបាននេះបញ្ចប់ការងារត្រឹមហ្នឹងលោកស្រីលោកស្រីលោកស្រីពីគុណពីពុកពេលនេះខ្ញុំមកឲ្យពុកគុណពីទោះបីជាអ្នកគ្រប់គ្នាបោះបង់កូនចោលតែពុកមិនបោះបង់កូនចោលនោះទេកូនណានៅតែជាកូនល្អរបស់ពុកដដែលពុកឲ្យខ្ញុំសុំទោសណាពុកព្រោះតែលុយទៅធ្វើឲ្យខ្ញុំភ្លេចគុណពុកមិនអីទេកូនតោះត្រឡប់ទៅផ្ទះយើងវិញបាទពុក